នៅថ្ងៃទី8 ខែមិថុនាឆ្នាំ2024នៅខាងស្រុកប្រាសាទសម្បូរខេត្តកំពង់ធំមានករណីលិចទូកដែលបណ្ដាលឲ្យក្មេងស្រីម្នាក់អាយុ13ឆ្នាំបានបាត់បង់ជីវិតខណៈពេលនាងធ្វើដំណើរត្រឡប់ពីសាលាទៅកាន់ផ្ទះវិញតាមរយៈការជិះទូកម្ដងអឺវាជារឿងគួរសោកស្ដាយមែនទែនលោកអ្នកដែលធនធានមនុស្សរបស់យើងបានបាត់បង់ជាពេញរៀនហើយក៏ជាទំពាំងស្នងវិស័យផងដែរអញ្ចឹងសូមសោកស្ដាយពួកការបាត់បង់នេះហើយក៏សូមឲ្យនាងបានទៅកាន់ទីដ៏ស្ងប់ចឹងនៅក្នុងអត្ថបទនេះខ្ញុំនឹងលើកយកនៅអត្ថបទអង់គ្លេសខ្លីមួយដែលពាក់ព័ន្ធជាមួយនឹងអត្ថបទដែលគេសរសេរពាក់ព័ន្ធជាមួយនឹងករណីបាតុភូតនេះតើយើងធ្វើការសិក្សាភាសាអង់គ្លេសជាមួយខ្ញុំទាំងអស់គ្នានៅក្នុងករណីនេះអញ្ចឹងខ្ញុំសូមអានទាំងស្រុងឲ្យលោកអ្នកស្ដាប់សិន A 13-year girl has died after a ferry carrying school children capsized. The incident took place at 11 a.m. on June 8, 2024 in Chuk Commune, Prasat Sambo District, Kampong Thom Province. According to Mr. Kim Sok-Kieng, governor of Prasat Sambo District, the boat sank due to the high number of students. The governor confirmed that the victim and a 7th grade student live in Prasat Sambo District. Kampong Thom Provincial Governor Nguyen Ratana stated the students took a boat every day, both to and from school, and that he would like to express his condolences to the family of the victim who lost their daughter in this accident. The body of the victim was handed to the family for a traditional ceremony. អញ្ចឹងយើងធ្វើការបកប្រែអត្ថបទខ្លីទាំងអស់គ្នា A 13 years girl អញ្ចឹងក្មេងស្រីអាយុ13ឆ្នាំម្នាក់ has died បានបាត់បង់ជីវិត after a ferry បន្ទាប់ពីសាឡាងឬក៏បន្ទាប់ពីទូកដរហ្នឹង carrying ដែលដឹកណា school children ទូកដរដែលបានដឹកក្មេងសិស្សសាលាហ្នឹង capsize គឺក្រឡាប់ The incident of បាតុភូត took place បានកើតឡើង took place មកពីថា take place ណាបានកើតឡើង happen at 11 a.m. នៅម៉ោង11ព្រឹក on June 8, 2024 នៅថ្ងៃទី8 ខែមិថុនាឆ្នាំ2024 in Chu Commune នៅក្នុងឃុំឈូកប្រាសាទសម្បូរ district នៅស្រុកប្រាសាទសម្បូរកំពង់ធំ province នៅក្នុងខេត្តកំពង់ធំ according to យោងទៅលើឬក៏យោងទៅតាម Mr. Kim Sok-Kieng ដែលជា Governor of ប្រាសាទសម្បូរ district ដែលជាអភិបាលស្រុកណា Governor of ប្រាសាទសម្បូរ district ដែលជាអភិបាលស្រុកប្រាសាទសម្បូរហ្នឹង the boat ទូកបាន sank មកពីថា sink នឹងលិចណា sank បានលិច due to because of ដោយសារតែ because of ឬក៏ due to ដោយសារតែ the high number of student ដោយសារតែមានចំនួនសិស្សច្រើនអញ្ចឹងបើហើយទូកនោះអាចដឹកលើសចំនួនទៅបានធ្វើឲ្យក្រឡាប់ The governor confirmed that ចឹងលោកអភិបាលស្រុកក៏បានបញ្ជាក់អះអាងថា the victim ជនរងគ្រោះ in សុភ័ក្រដែលមានឈ្មោះថា in សុភ័ក្រ a 7th grade student ជាសិស្សរៀនថ្នាក់ទី7 7th grade student live in ប្រាសាទសម្បូរ district រស់នៅក្នុងស្រុកប្រាសាទសម្បូរកំពង់ធំ provincial governor ជាអភិបាលខេត្តកំពង់ធំ provincial governor លោកងួនរតនៈ state បានបញ្ជាក់អះអាងថា the students កូនសិស្សទាំងអស់នោះ took a boat every day គឺគាត់ជិះទូកជារៀងរាល់ថ្ងៃ both to and from school គឺទៅមកពីសាលា and that he would like to express his condolences ហើយគាត់ក៏សូមចូលរួមសម្ដែងមរណទុក្ខណា express his condolences ចឹងក៏សូមសម្ដែងមរណទុក្ខ to the family ចំពោះក្រុមគ្រួសារ of the victim ចំពោះក្រុមគ្រួសារជនរងគ្រោះក៏ក្រុមគ្រួសារនេះសព who lost their daughter ដែលបានបាត់បង់កូនស្រីរបស់ពួកគេ in this incident នៅក្នុងឧបទ្ទវហេតុនេះ the body សាកសព of the victim សាកសពដែលជនរងគ្រោះ was handed ត្រូវបានប្រគល់ណា handed គឺប្រគល់ was handed ជា passive ត្រូវបានប្រគល់ to the family
មកកាន់ក្រុមគ្រួសារ for traditional ceremony ដើម្បីធ្វើបុណ្យសពទៅតាមប្រពៃណីចឹងនេះគឺជាអត្ថបទខ្លីមួយស្ដីអំពីបទវហេតុដែលបានកើតឡើងលើក្មេងស្រីអាយុ13ឆ្នាំម្នាក់នៅខេត្តកំពង់ធំដែលបានស្លាប់ដោយសារការលេខទូកណាអញ្ចឹងខ្ញុំសូមបកប្រែទាំងស្រុងឡើងវិញម្ដងទៀតក្មេងស្រីអាយុ13ឆ្នាំម្នាក់បានស្លាប់បន្ទាប់ពីទូកដរដែលចម្លងក្មេងៗចុះសាលានោះបានក្រឡាប់បទវហេតុបានកើតឡើងនៅវេលាម៉ោង11ព្រឹកកាលពីថ្ងៃទី8ខែមិថុនាឆ្នាំ2024នៅឃុំឈូកស្រុកប្រាសាទសម្បូរនៅក្នុងខេត្តកំពង់ធំយោងតាមលោកគឹមសុកខៀងដែលជាអភិបាលស្រុកសម្បូរបានឲ្យដឹងថាទូកបានលិចដោយសារតែមានចំនួនជិះជាកូនសិស្សនោះមានចំនួនច្រើនហើយលោកអាបាស្រុងក៏បានបញ្ជាក់អះអាងផងថាជនរងគ្រោះមានឈ្មោះថាអ៊ិនសុភ័ក្រជាសិស្សថ្នាក់ទី7ដែលរស់នៅក្នុងស្រុកប្រាសាទសម្បូរលោកអភិបាលខេត្តកំពង់ធំលោកងួនសុភ័ក្របានអះអាងថាកូនសិស្សបានជិះទូកជារៀងរាល់ថ្ងៃទាំងទៅទាំងមកពីសាលាហើយលោកក៏បានចូលរួមសម្ដែងនៅមរណទុក្ខចំពោះក្រុមគ្រួសារនៃសពផងដែរដែលបានបាត់បង់ដោយកូនស្រីរបស់ពួកគេនៅក្នុងឧបទ្ទវហេតុនេះសាកសពនៃជនរងគ្រោះត្រូវបានប្រគល់ជូនទៅដល់ក្រុមគ្រួសារដើម្បីយកទៅធ្វើបុណ្យតាមប្រពៃណីលោកអ្នកនេះជារឿងដែលគួរឲ្យអាណិតហើយនឹងខ្លោចផ្សាបំផុតចំពោះពុកម្ដាយដែលបានបាត់បង់កូនស្រីតាំងវ័យក្មេងហើយជាវ័យដែលកំពុងតែរៀនទៀតវ័យនេះគឺជាវ័យមួយដែលក្មេងៗត្រូវតែត្រូវជញ្ជក់ចំណេះដឹងដើម្បីជួយកសាងប្រទេសប៉ុន្តែជាអកុសលនេះបានស្លាប់ទៅហើយដោយសារតែបញ្ហាទូកលិចនេះសារនេះក៏ជាសាររំលឹកទៅដល់ក្មេងៗដែលអ្នកដែលមានឱកាសក្នុងការរៀនសូត្រអង្គុយនៅថ្នាក់សិទ្ធិជាមានឪពុកម្ដាយជូនឡានទៅរៀនជូនម៉ូតូទៅរៀនសុវត្ថិភាពត្រូវបានការពារជារៀងរាល់ថ្ងៃឲ្យលោកអ្នកត្រឹមតែរៀនសោះក៏រៀងពិបាកដែរដូច្នេះសង្ឃឹមថាបងប្អូនគួរគួយបដូរចិត្តបដូរគំនិតដើម្បីយកចិត្តទុកដាក់ក្នុងការរៀនសូត្រយើងមានឱកាសបានរៀនហើយគួរតែរៀនអស់លទ្ធភាពដើម្បីជីវភាពដើម្បីក្រុមគ្រួសារដើម្បីកិត្តិយសខ្លួនឯងក៏ដូចជាក្រុមគ្រួសារនៅប្រទេសជាតិផងដែរដូច្នេះសូមព្យាយាមរៀនសូត្រឲ្យបានពេញទំហឹងតាមលទ្ធភាពអាចធ្វើទៅបានអ្នកខ្លះមិនមានលទ្ធភាពខំប្រឹងតស៊ូដោយករណីបងប្អូននៅខាងខេត្តកំពង់ធំអញ្ចឹងហើយរឿងនេះក៏បានរំលឹករឿងទៅដល់ករណីមួយដែលនៅខាងស្រុកលើកដៃដែរយើងស្លាប់ច្រើនដែរកាលនោះហើយសល់តែកង់ទេហើយមនុស្សគឺបាត់ហើយអញ្ចឹងសង្ឃឹមថាបងប្អូនដែលមានឱកាសបានរៀនហើយសូមរៀនដោយយកចិត្តទុកដាក់ហើយខំប្រឹងប្រែងអស់លទ្ធភាពអរគុណដែលបានទស្សនាវីដេអូខ្លីស្ដីអំពីការបកប្រែអត្ថបទនៅក្នុងបទវហេតុនៅខេត្តកំពង់ធំហើយជួបគ្នាអត្ថបទល្អៗនិងអត្ថបទដទៃទៀតនៅពេលក្រោយបាយបាយ